គ្រប់ហ៎អូតារា TikTok មកបាក់រង្វាន់ដល់ផ្ទះសំខាន់ឥឡូវនេះម៉ោងប៉ុន្មានម៉ោង7 10យប់ឯងជួយនិយាយស្អែកហើយម៉ានម៉ានឥឡូវគ្រប់លក្ខខណ្ឌអត់សួរសិនបងអ៊ំសួរសិនគ្រប់ហ៎អូគាត់ឯងផុសរាល់ថ្ងៃហ្មងហ៎ ផងថ្ងៃថ្ងៃ ជួយហើយនិយាយថាម៉េចខ្លះឥឡូវអ៊ំសួរសិននិយាយថាម៉េចខ្លះក្នុងវីដេអូ បើគេសួរអនអត់ទៅស្រាប់គេចប់ថាមកខណៈនេះនៅទៅហើយបន្តិចចាំដល់វិញអត់សុខដែរគាត់ អឺចឹងចឹងហើយផុសរាល់ថ្ងៃណោះផុសរាល់ថ្ងៃទៅអត់ មកមើលកាមេរ៉ា បាទ OK តោះទៅអ៊ំបកគោរង្វាន់ឲ្យហើយណា បាទ 10ប្រអប់ដែរទេរាប់ផង មិនសួរវ៉ាន់សួរឆ្នាំមិញហ្នឹងធ្វើមិនតោះតឲ្យមិននេះ ឥឡូវបកគោសិន រង្វាន់ ដឹងអត្ថប្រយោជន៍ឆ្នាំមិញអត់ មិញរង្វាន់ គាត់ឯងរាប់សិនរាប់មើលរាប់មើលគ្រប់10អត់រាប់មើលរាប់មើលថាគ្រប់10អត់ 2 3 4 5 6 7 8 9 គ្រប់ហ៎អូហើយឥឡូវគុណភាពមិនដែរគាត់ឯងមានប្រើអត់ មាន ប្រើទៅមិនដែរល្អអីទៀតប្រើទៅមិនទៅ ហើយថ្មីរង្វាន់ អញណងណហើយប្រើបាន មួយ អុយអូដល់ក OK បាយបាយបាយអ៊ំពូមីងហ្នឹងអូយតារា TikTok លោកអើយជំរាបលាផងកូនជំរាបលាអូយ ចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាមាត់ធ្មេញមិនថារលាកចាញ់ធ្មេញរាក់ស៊ីធ្មេញឈាមតាមជើងធ្មេញពុកធ្មេញស្រាវធ្មេញឈឺធ្មេញហាមតាមជើងធ្មេញកំណត់កំបោរកាហ្វេតាមបរិយជាពិសេសគឺបញ្ហាក្លិនមាត់ស្អុយអាចធ្វើការជ្រើសរើសប្រើប្រាស់ជាផលិតផលថ្នាំអត់ធ្មេញអសុបរានខ្មែរបូបូរបស់យើងបានថ្នាំអត់ធ្មេញអសុបរានខ្មែរបូបូជាថ្នាំអត់ធ្មេញប្រភេទក្លដំបូងគេនៅកម្ពុជាតាំងពីឆ្នាំ2017គ្រាន់តែពីមុនគឺឈ្មោះថ្នាំអត់ធ្មេញបាច់ខូខាផលិតនៅក្នុងប្រទេសថៃបច្ចុប្បន្នខាងក្រុមហ៊ុនបានធ្វើការផ្លាស់ប្ដូររោងចក្រមកផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងវិញប្ដូរឈ្មោះទៅជាថ្នាំអត់ធ្មេញអសុបរានខ្មែរបូបូបរិមាណប្រើប្រាស់ប៉ុនគ្រាប់សណ្តែកដដែល។